អាចជាកម្មច្រើនណាស់បាទនឹងពងពងសបោបាទពងបោតជាកម្មជាកម្មច្រើនបាទ10000ក្បាលនឹងបងប្អូនចាំជាកម្មបានប្រែប៉ិនប៉ុណ្្នឹងឯងបងប្អូននេះប៉ុណ្្នឹងឯងបងប្អូនតាមណាហើយប៉ុណ្្នឹងឯងផ្លូវទៅផ្ទះទៀតបានប៉ុណ្្នឹងឯងផ្ទះបងប្អូនអានេះម៉ែអាជាកម្មហ្មងอันนี้ประมาณជាស្តង់ដារប្រហែលជា20ទៅ25គីឡូត្រង់បណ្ដាសាទណាត្រង់20ទៅ25គីឡូចាំថាតែ20ទៅ25គីឡូក្នុងមួយខែក្រៅបងប្អូនអូណោះក្រៅជាកម្មតាប់ត្រជាកម្មតាប់ត្រណោះជាកម្មតាប់ត្រជាកម្មត្រជាកម្មร้านนะI'm sorry.